ត្រៃប្រាក់បច្ចុប្បន្នពីឋានលើកជិងមានគ្រប់លក្ខណៈមានវាសនាទៅកាលណាមានសេរីសុខស្ដីជ័យពលសុខបាទមានមានដូចជាមានតៈដូចជាគោមានខ្ញុំកំឡោឆ្វេងស្ដាំមានឈ្មោះប្រចាំទ្វារគ្រប់ច្រកមានហុកអចរទុំពេញ